រាជ្យដែលចិនរងចាំឱកាសមកដល់ដើម្បីយកតៃវ៉ាន់ទៅក្រោមអំណាចរបស់ខ្លួនកងទ័ពរំដោះប្រជាជនចិនដែលស្ថិតនៅក្រោមដំบวนរបស់ប៉ាគុំរិទ្ធចិនបានព្យាយាមធ្វើសកម្មភាពយ៉ាងខ្លាំងគៀបសង្កត់ទៅលើដែនកោះតៃវ៉ាន់ដែលចិនអះអាងថាជាខេតមួយរបស់ខ្លួន កតไต้ហ្វាន់បានបែកបាក់ជាមួយនឹងដែនដីគោគទីក្រុងប៉េកាំងគឺដោយសារតែសង្គ្រាមនៅឆ្នាំ1949 គឺនៅឆ្នាំនោះហើយដែលកងទ័ពសាធារណរដ្ឋចិនចាញ់សង្គ្រាមគឺចាញ់កងទ័ពឧទិមដឹកនាំដោយកម្មាភិបាលម៉ៅសេទុងនៃកងកម្លាំងប្រជាជននៃប៉គុំរិចិនចាប់តាំងពីឆ្នាំ1949មកមកដល់ពេលនេះគឺជាង72ឆ្នាំហើយដែលចិនសម្លឹងមើលឲ្យដាក់ផែនការយកកោះតៃវ៉ាន់ត្រឡប់មកវិញជាមួយនឹងការធ្វើសកម្មភាពយោធា យ៉ាងខ្លាំងក្លានៅរយៈពេលប្រមាណឆ្នាំចុងក្រិចនេះដែលការធ្វើសកម្មភាពយោធានេះហើយគឺគំរាមទីក្រុងតៃប៉េដើម្បីឲ្យរដ្ឋាភិបាលរបស់លោកស្រីសៃអឹងវិននៃគណៈបកចម្រើនប្រជាធិបតេយ្យជិនលឿនប្រគល់ដែនកោះមកនៅក្រោមដំโบរបស់ទីក្រុងបេកាំងឬក្រមបកកុំរីចិនប៉ុន្តែទៅពម្រុជនុកទីសកម្មភាពរបស់កងត្វបចិនទូបីជាក៏ក្លឿនកាន់តែខ្លាំងគំរាមបំផាយដែនកោះតៃវ៉ាន់ កក <tay> <Gcoach> ោះតៃវ៉ាន់ពុំទម្លាក់ស្មារតីរបស់ខ្លួនចំពោះការការពារដែលនដ្ឋបតីរបស់ខ្លួននោះទីក្រុងបេកាំងសង្កត់រដ្ឋថ្ងៃបញ្ជូនយន្តហោះចាំបាំងជាច្រើនគ្រឿងឲ្យហោះ ហើយចោតដេនកាសរបស់តៃវ៉ាន់គឺជាការព្រមានថានៅថ្ងៃណាមួយកងទ័ពចិនពិតណាស់នឹងលុកលុយដេនកោះតៃវ៉ាន់មិនតែប៉ុណ្ណោះចិនតែងតែធ្វើស ам យុទ្ធឡោមព័ទ្ធកោះតៃវ៉ាន់ទៀតផងគឺឡោមព័ទ្ធដើម្បីប្រັບសញ្ញាទៅកាន់កោះតៃវ៉ាន់ថាគេមានកម្លាំងគ្រប់គ្រាន់ដើម្បីចូកកันកាប់ដេនកោះមួយនេះប៉ុន្តែកោះតៃវ៉ាន់ពុំបានទម្លាក់ការចោះចាញ់ចំពោះការគិតសង្កត់ពីសํานាក់កងទ័ពចិននោះឡើយ រដ្ឋមន្ត្រីការទូតនៃដែនកោះតៃវ៉ាន់តែងតាំងថ្លែងទៅកាន់សមាជិកសុភីរបស់ខ្លួនដោយបានអានថាកងទ័ពកោះតៃវ៉ាន់បានត្រៀមខ្លួនអស់ហើយដើម្បីការការពារដែនកោះរបស់ខ្លួនទូកលក្ខតិសណាកដៅនោះមួយវិញទៀតរដ្ឋាភិបាលរបស់លោកស្រីសេតអឹមវិនដែលមកពីគណៈបកជំរើនប្រជាធិបតេយ្យជិនលឿន ហើយជាគណៈប៉ះដែលមានភៀបស្អិតរមួតជាមួយនឹងទីក្រុងវ៉ាសិនតោនពំដែលបង្ហាញនឹងការតូតុនដើម្បីចោះចាញ់នឹងចិនម្ដងណានោះទីទូបីជាចិនប្រើប្រាស់សម្ពីតយូធាយ៉ាងខ្លាំងសម្បំមកដល់ពេលនេះក៏ដោយនោះ និងជាចំណុចទី1ដែល Seven Info ធ្វើការសន្និដ្ឋានដូចនេះចំពោះចំណុចទី2វិញបកកុំលីចិនគឺយ៉ាងហោចណាស់រងចាំបកប្រជាគូមីងតាំងឈ្នះច្បាស់នៅពេលដែលដែនកោះໄតវ៉ាន់រៀបចំការបោះឆ្នោតប្រធានាធិបតីជាថ្មីម្ដងទៀតនៅឆ្នាំ2024ហើយពីនោះគណៈបកប្រជាគូមីងតាំងនេះក៏ជាគណៈបកប្រជាធំជាងគីបំផុតមានទល្យៈភិបអំណាច នឹងសំលេងប្រហាក់ប្រហែលនឹងបកកាន់អំណាច subset ថ្ងៃដឹកនាំដោយលោកស្រីไซអ៊ុនវិនគណៈបកគូមីនតាំងទូបីជាគណៈបកជើងចាស់នឹងចាស់ភាសាក៏ដោយដែលចូលពីសង្គ្រាមស៊ីវិលឆ្នាំ1949ប៉ុន្តែមេដឹកនាំចំនួនក្រូចរបស់គណៈបកនេះមាននានាការទៅរុកទីក្រុងពេកាំងទូបីមិនចិត្តស្និតខ្លាំងមែនទែនប៉ុន្តែមានទំនោរទៅរកការផ្សះផ្សាจิตគណៈបកគូមីនតាំងនេះហើយ ដែលតែងតែបញ្ចេញបេសកជនរបស់ខ្លួនទៅទីក្រុងបេកាំងដើម្បីចរចាអំពីបញ្ហាសេដ្ឋកិច្ចនិងសន្តិភាពនៅច្រកសមុទ្រតៃវ៉ាន់ប៉ុន្តែនៅពេលដែលបកចម្រើនប្រជាធិបតេយ្យจีนលឿនបានឈ្នះឆ្លោតកាន់អំណាចរយៈ២6ឆ្នាំមកនេះគឺគុំមិនតាំងគ្មានឱកាសទៅចរចាជាមួយនឹងទីក្រុងបេកាំងទៀតនោះទេ ស <mí> ម្ប <yelled.">. <nữa> <tăm> ីតែបកកណ្ដ <t Dante>, ាល <coughs>. ន <th suc> ាយបច្ចុប្បនក៏មិនដាច់ពឹងមន្ត្រីរបស់បកគុំមិង្តទៅចោចការជំនួសឲ្យខ្លួននោះដែរនេះជាឱកាសមួយដែលចង់តំណងសម្លឹងມືទៅរកការបោះឆ្នោតឆ្នាំ2024ថាតើបកគុំមិង្តអាចឈ្នះឆ្នោតដែរឬទីបើបកនេះអាចឈ្នះឆ្នោតចិនអាចព្យាយាមបញ្ចុះបញ្ចូលរដ្ឋវិបាលគុំមិង្តឲ្យនៅជាមួយខ្លួននៅក្រុងគោលនយោបាយប្រទេសមួយប្រព័ន្ធទី នេះជាឱកាសទី២ចំពោះចំណុចទី៣វិញគឺចិនរងចាំការបែកបាក់កម្លាំងជាតិនៅដែនកោះតៃវ៉ាន់ក្រុមសម្ពាធនឹងការគម្រាមកំហែងទាំងសង្គ្រាមវោហាសាសចេញពីប៉េកាំងរិទ្ធិនចេញពីប្រធានាធិបតីស៊ីឈិងភីងនិងសកម្មភាពកងទ័ពទាំងកងទ័ពអាកាសនិងកងទ័ពជើងទឹកបានកំពុងតែធ្វើសកម្មភាពគម្រាមទីក្រុងតៃប៉ិយ៉ាងខ្លាំង រយៈពេលមួយខែមកនេះរបាយការណ៍របស់กระทรวงកាភិជាតិកោះតៃវ៉ាន់បានជូនដំណឹងទៅសមាជិករដ្ឋសភាយ៉ាងហោចណាស់យន្តហោះចੰប្រមាណជាជាង200គ្រឿងបានហោះចូលដែនអាកាសរបស់តៃវ៉ាន់គឺហោះម្ដងម្ដងរាប់ពី5គ្រឿងរហូតដល់ទៅ65គ្រឿងមិនទៀតផងនៅពេលដែលចੰបង្ខំយន្តហោះចំបាំងហោះលើដែនអាកាសរបស់កោះតៃវ៉ាន់គឺគៀបសង្កត់ដែនកោះនេះដើម្បីទម្លាក់ការរឹងតឹង ឬមីនះហើយទទួលយកការស្រាវជ្រាវសម្រួលតាមមួយជាមួយនឹងចិនបេកាំងតាមមួយទៀតការបញ្ចេញយន្តហោះសម្បាំងរបស់ទីក្រុងបេកាំងដូចយ៉ាងសម្បើមហោះចូលដែនការបស់កោះតៃវ៉ាន់នោះក៏ចិនច្រើនតែប្រតិកម្មនៅពេលដែលទួលដំណឹងថា ទីក្រុងតៃប៉ិបើកដំណាក់ដំណងអវ័យមួយជាមួយនឹងប្រទេសខាងក្រៅនឹងជាបើកសហប្រនមត្តការឬក៏ទទួលគណៈប្រតិភូមកពីបណ្ដាប្រទេសផ្សេងផ្សេងទៀតដែលមកធ្វើទស្សនកិច្ចនៅទីក្រុងតៃប៉ិគឺពេលនោះហើយចិនបង្ហោះជំនះជាច្រើនគ្រឿងហកចូលដែនកាសរបស់កោះតៃវ៉ាន់តែម្ដងជាថ្មីម្ដងទៀតនេះចិនប្រតិកម្មថា បើសមាជិកសុភាសហរដ្ឋអាមេរិកមកជន់កោះតៃវ៉ាន់ម្ដងទៀតនោះគឺចិនអាចមិនត្រឹមតែសងសឹកទៅលើកោះតៃវ៉ាន់នោះទេគឺអាចសងសឹកទៅលើសហរដ្ឋអាមេរិកទៀតផងបន្តែចិនពុំបានបង្ហាញថាតើខ្លួនគេចង់សងសឹកទៅលើកងតោអាមេរិកដោយរូបភាពណានោះទេក្រំតែសារព័ត៌មានរបស់ចិនធ្វើអត្ថាធិប្បាយថាកងតោបចិនអាចវាយលុកទៅលើទីតាំងទាំងឡាយរបស់សហរដ្ឋអាមេរិកនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិក យ៉ាងនេះក្តីសមាជិកសុភីរបស់សហរដ្ឋអាមេរិកប្រមាណជា50នាក់នឹងមកដល់ទីក្រុងតៃប៉ិនៅខែមករាឆ្នាំ2022នេះដោយពុំទទួលយកសញ្ញាកម្រៀងកំហៃណាមួយពីសំណាក់ទីក្រុងប៉េកាំងនោះទេ។សមាជិកសុភីសហរដ្ឋអាមេរិកដែលមានដំណែងរិះរោទ៍ដល់ទៅ50រូបនោះគឺជាគណៈប្រតិភូដល់ធម្មបព្វតហើយជាលើកទី3 ដីមិនត្រីសាររដ្ឋអាមេរិកជន់ទឹកដីកោះតៃវ៉ាន់ដូចនេះគេពំដឹងថានៅពេលដែលសមាជិកសភីអាមេរិកមកកោះតៃវ៉ាន់ជាថ្មីម្ដងទៀតតែមានចំនួនដល់ច្រើននេះគឺចិននិងប្រតិកម្មខ្លាំងខ្លាដាក់កោះតៃវ៉ាន់ឬសាររដ្ឋអាមេរិកកម្រិតណានុបទីនេះជាការកម្រៀងកំហែងមួយ សមដៅអមមានការបែកបាក់ជាតិនៅលើទឹកដីកោះតៃវ៉ាន់ប៉ុន្តែទំនងទៅពម្រុជនោះទីលើកឡើងតែគណៈបកប្រឆាំងដែលស្និតនឹងទីក្រុងប៉េកាំងគឺគណៈបកគូមីនតាំងឈ្នះឆ្នោតឡើងកាន់អំណាចតែប៉ុណ្ណោះចំណុចទី4ណោះវិញចិនសង្ឃឹមថាមានរដ្ឋបាលនៅពេលដែលការបាក់បែកជាតិកាន់តែខ្លាំងចិនអាចគិតថា វានឹងមានរបប្រហារទម្លាក់រដ្ឋវិបាលរបស់លោកស្រីសៃអ៊ុនវិនប៉ុន្តែពំដែលមានរបប្រហារនោះទីចាប់តាំងពីការបោះឆ្នោតជាតិដល់ធំមួយនៅឆ្នាំ1996គឺពំដែលមានសញ្ញាននៃការផ្ទុះរបប្រហារម្ដងណានោះទីកោះតៃវ៉ាន់ត្រូវបានរកថាជាដែនកោះដែលមានការអនុវត្តគោលការណ៍ប្រជាធិបតេយ្យដ៏ខ្លាំងមួយដែរនៅក្នុងតំបន់នៃឌូប៉ាស៊ីហ្វិក ដែលក៏ដែលមាននីតិរដ្ឋត្រឹមត្រូវគឺនីតិរដ្ឋដែលអនុវត្តតាមកំណឡងប្រជាធិបតេយ្យតង់ដាអន្តរជាតិបាននិយាយពីឱកាសនៃការធ្វើរដ្ឋបាលទំនោកពិបាកកើតមានណាស់ប៉ុន្តែញាតកម្មក៏ទីក្រុងបេកាំងសង្ឃឹមដូចនេះដែរ ជាបូចំណាច់ទី5វិញចិនសង្ឃឹមថាប្រជាជនកោះតៃវ៉ាន់យ៉ាងហោចណាស់ក៏ចង់ដោះដូរមេរនំរបស់ខ្លួនមិនថាឡើយកាកបោះឆ្នាំនោះទីគឺអាចបះបោរងើបឡើងប្រឆាំងនឹងរដ្ឋាភិបាលរបស់ខ្លួនប៉ុន្តែដំណងពុំអាចទៅរួចនោះទេ ការបិទថ្មីថ្មីនេះយ៉ាងហោចណាស់បណ្ដាញផ្សាយព័ត៌មានអន្តរជាតិមួយបានធ្វើការស្ទង់មតិទៅលើប្រជាជនកោះតៃវ៉ាន់ដោយជាបណ្ដាញផ្សាយព័ត៌មាន CNN ដើមរកឃើញថាប្រជាជនកោះតៃវ៉ាន់ដែលមានជាង23%យ៉ាងហោចណាស់ជាង70%មិនចង់យកកោះតៃវ៉ាន់ទៅនៅក្រោមទីក្រុងប៉េកាំងនោះទេ។ហើយបើដូចនេះប្រជាជនដែលមានចំនួនដ៏ច្រើននេះយ៉ាងហោចណាស់គឺត្រូវការបោះឆ្នោតឲ្យគណៈបកការអំណាចបច្ចុប្បន្ននេះព្រោះគេ មិនចង់បោះឆ្នោតឲ្យគណៈបកប្រឆាំងគូមីតាំងព្រោះតែភ័យខ្លាចក្នុងការយកកោះតៃវ៉ាន់ទៅនៅក្រោមបកគុំលីចិនគឺដូចទីក្រុងហុងកុងអនុវត្តគោលនយោបាយប្រព័ន្ធពីរប្រទេសមួយដែលពំមានស្ថិរភាពពំមានសេរីភាពនិងប្រជាធិបតេយ្យនោះទីគឺតំណងទៅពម្រុយនោះទីក្នុងចំណុចនេះ សម្រាប់សេចក្តីទៅអវ័យដែលចិនមានឱកាស5យ៉ាងនេះដំណងមានណៃតែកតិចទួចបំផុតយ៉ាងណាគឺសំដូចរដ្ឋមន្ត្រីការពារជាតិដែនកោះតៃវ៉ាន់ចេងគូឆេងដែលបានប្រាប់សមាជិកសភាថាចិនអាចនឹងវាលុបកោះតៃវ៉ាន់គឺប្រហែលជានៅឆ្នាំ2025គឺនៅពេលនោះប្រសិនបើចិនអស់ឱកាសដើម្បីគៀបសង្កត់កោះតៃវ៉ាន់នោះព្រោះពេលនោះបកប្រឆាំងគូមីនតាំងក៏មិនអាចឈ្នះឆ្នោតផងដែរហើយចិន គឺពេលនោះអស់ភាពអត់ធ្មត់ហើយអាចលើកកងទ័ពចូលកាន់កាប់កោះតៃវ៉ាន់ប៉ុន្តែអ្នកជំនាញរបស់ក្រសួងការវិជាតិកោះតៃវ៉ាន់មើលឃើញថាចិនពិបាកក្នុងការលើកកងទ័ពចូលកាន់កាប់កោះតៃវ៉ាន់គឺពុំដូចបំណងនោះទេគឺអាចមានទីមួយមធ្យោបាយនៃការលើកកងទ័ពនៅមានកម្រិតដូចជាចិននៅខ្វះនាវាដឹក ក្រក្រចិននៅពុំតមមានការប្រើប្រាស់កម្ចួយដើម្បីវាសន្ធប់លើកោះតៃវ៉ាន់បាននោះទីកងតបអាកាសរបស់ចិនក៏ពុំអាចមានសមត្ថភាពលើកោះតៃវ៉ាន់បាននោះដែរព្រោះថាបើចិនលើកតបអាកាសដោយយន្តហោះចម្បាំងរ៉បរយគ្រឿងក៏អាចត្រឡប់ទៅវិញរ៉បសັບគ្រឿងផងដែរព្រោះតែកម្ចួយរបស់ទីក្រុងតៃប៉ិបានរៀបរយរួចអស់ហើយគឺរងចាំតែការ ពលសង្គ្រាមដើម្បីបាញ់កំតិចយន្តហោះចិនតែប៉ុណ្ណោះណាមួយទៀតចិនពុំអាចគិតថាខ្លួនគេអាចយកឈ្នះកោះតៃវ៉ាន់ដោយផ្នែកបន្ទូតនោះទីគឺมันអាចយកឈ្នះកោះតៃវ៉ាន់រយៈពេលតែ24ម៉ោងបាននោះទីហើយពេលនោះកំឡាំងខាងក្រៅគឺដូចជាកំឡាំងរបស់កងតបសាររដ្ឋអាមេរិកជប៉ុនអូស្ត្រាលីជាដើមអាចនឹងផ្ទុះនៅជុំវិញកោះតៃវ៉ាន់ជាពិសេសចិនបារម្ភអាចមានសង្គ្រាមតាមប្រំដែនជាមួយប្រតិឥណ្ឌា និងចិនបារំអំពីសង្គ្រាមវាយគតុបពីសំណាក់កងទ័ពជប៉ុននិងចិនបារំអំពីកងទ័ពអាមេរិកអាចវាយយកដែនកោះរបស់ចិនជាកោះសប៉ានិមិតនៅสมុតចិនខាងត្បូងនិងកោះរបស់ចិនជាច្រឹងទៀតនៅតំបន់នោះហើយមួយទៀតចិនបារំនោះគឺអន្តរាគមន៍ផ្ទាល់របស់កងទ័ពអាមេរិកលើកោះតៃវ៉ាន់ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបបវិភាគកមនុស្សគំលឺក្រុមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info